ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញពីវិធីធ្វើម៉ាសអប់ស្បែកមុខបំបាត់រាល់បញ្ហាមុខជាំមុខមុនមុខសរសៃក្រហមហើយនឹងជួយបំបាត់អាចរោយយ៉ាងឆាប់រហ័សចាសសម្រាប់គ្រឿងផ្សំដែលយើងយកមកធ្វើម៉ាសបាត់មុខនេះគឺមានទឹកខ្មុំម៉ាសាកាហ្វេនេស្លេចាសសម្រាប់ម្សៅកាហ្វេបងប្អូនយក បងប្អូនដាក់ទឹកខ្មុំកន្លះស្លាបព្រាបាយម្សៅកាហ្វេមួយស្លាបព្រាបាយចាធ្វើការកូរបញ្ចូលគ្នាឲ្យសព្វល្អ បន្ទាប់ពីបងប្អូនកូរវាសព្វល្អហើយចាគួរតែលុបលាងផ្ទៃមុខឲ្យបានស្អាតជាមួយនឹងហ្វូមហើយជូតមុខឲ្យស្ងួតបន្ទាប់មកទៀតយកម៉ាសដែលធ្វើហើយនឹងយកមកលាបនៅលើស្បែកមុខរបស់យើងឲ្យសព្វល្អចាធ្វើការម៉ាស្សាថ្នមៗទុកចំនួន 10 ទៅ 15 នាទីចាំលាងសម្អាតស្បែកចេញជាការស្រេចចាវិធីនេះបងប្អូនគួរតែអនុវត្តវាមួយសប្តាហ៍ធ្វើឲ្យបាន 2 ដង ចាធ្វើឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកមុខសស្អាតសតនរលោងចាឥឡូវនេះបងប្អូនមកមើលពីការលាបនៅលើស្បែកមុខរបស់ខ្ញុំតែម្ដង